บ่าគ្រប់ជំរាបសួរបាទបងប្អូនទាំងអស់គ្នាថ្ងៃនេះស្តុកថ្មីត្រកូលបាទ បាទតម្លៃល្អប្រូម៉ូសិនជូនសម្រាប់ ជាមួយនឹងនោះថែមទៅ 5G ដែលមានRAM 12GB 256 ខែ complete ចុចស្គែនអស់គ្នាជាមួយវីដេអូនេះទទួលបានវីដេអូថ្មីបន្តបន្តទៀត